ជម្រាបសួរនេះខ្ញុំហេតុជាអ្នកចិត្តសាស្ត្រនិងជាអ្នកដំណើររូបថ្ងៃនេះខ្ញុំចង់ចែកម្លែកអំពីភាពខុសគ្នារវាងអ្នកជំនាញផ្លូវចិត្តចំនួន4ទី1វិជ្ជាបណ្ឌិតជំនាញផ្លូវចិត្តដែលភាសាអង់គ្លេសហៅថា psychiatrist ឬក៏ភាគច្រើនខ្ញុំប្រើពាក្យថាគ្រូពេទ្យផ្លូវចិត្តឬក៏គ្រូពេទ្យចិត្តកលដែលមានន័យថាគាត់បានរៀនចប់ផ្នែកវិទ្យាសាស្ត្ររៀនពេទ្យរួចហើយគាត់ចាប់យកជំនាញឯកទេសផ្លូវចិត្តអញ្ចឹងសម្រាប់គាត់គឺជាវិជ្ជាបណ្ឌិតឬក៏ជាគ្រូពេទ្យដែលអាចធ្វើរោគវិនិច្ឆ័យហើយនឹងអាចឲ្យថ្នាំបានអ្វីដែលគាត់ផ្ដោតសំខាន់គឺទៅលើជំងឺទៅលើរាងកាយជាច្រើនគាត់អាចនឹងយល់អំពីជំងឺរាងកាយស្ថានភាពរោគសញ្ញារាងកាយមួយចំនួនហើយនឹងផ្សារភ្ជាប់ទៅនឹងជំងឺផ្លូវចិត្តទី2គឺអ្នកចិត្តសាស្ត្រភាសាអង់គ្លេសហៅថា psychology គឺសំដៅទៅលើបុគ្គលដែលគាត់រៀនជំនាញចិត្តវិទ្យាខុសគ្នាអ្នកចិត្តសាស្ត្រមានជំនាញឯកទេសផ្សេងៗគ្នាអាចមានកម្រិតផ្សេងៗគ្នាដែរដូចជាមានកម្រិតជាបញ្ញាបត្រចិត្តវិទ្យាភាគច្រើនរៀនបញ្ញាបត្រចិត្តវិទ្យាគឺអ្នកនឹងរៀនទូទៅទាំងអស់តែមុននឹងអ្នកអាចធ្វើការព្យាបាលផ្លូវចិត្តភាគច្រើនបើសិនជានៅស្រុកគេទាល់តែអ្នកចាប់អនុបណ្ឌិតជំនាញចិត្តវិទ្យាព្យាបាល Clinical Psychology ជំនាញចិត្តវិទ្យាព្យាបាលទើបអ្នកអាចផ្ដល់ប្រឹក្សាផ្លូវចិត្តឲ្យគេបានតែអ្នកចិត្តសាស្ត្រទាំងអស់មិនប្រកាសថាជាអ្នកព្យាបាលផ្លូវចិត្តនោះទេព្រោះអីមានអនុបណ្ឌិតផ្នែកសង្គមsocial psychology អ្នកចិត្តសាស្ត្រតាមស្ថាប័នដែលគេហៅថា organizational psychologist គឺមានន័យថាគាត់រៀនជំនាញឯកទេសផ្ដោតទៅលើការសិក្សាអំពីអាកប្បកិរិយារបស់មនុស្សទៅលើការធ្វើការធ្វើម៉េចឲ្យបុគ្គលនឹងធ្វើការឲ្យបានល្អតើបុគ្គលនឹងគួរដាក់នៅក្នុងមុខតំណែងអីហើយមួយទៀតផងដែរអ្នកចិត្តសាស្ត្រខ្លះអាចផ្ដោតទៅលើអាកប្បកិរិយារបស់អ្នកទិញផ្សព្វផ្សាយផលិតផលបែបម៉េចដើម្បីទាក់ទាញអតិថិជនឬក៏អីជាដើមអញ្ចឹងមិនមែនមានន័យថាអ្នកចិត្តសាស្ត្រទាំងអស់សុទ្ធតែអាចព្យាបាលផ្លូវចិត្តបាននោះទេគឺស៊ីសងទៅលើជំនាញដែលគាត់ផ្ដោតហើយទៅលើកម្រិតវប្បធម៌របស់គាត់អនុបណ្ឌិតទី3គឺអ្នកប្រឹក្សាផ្លូវចិត្តយើងហៅថា counselor តែពេលខ្លះទៀតមានអ្នកខ្លះគាត់អាចរៀនអនុបណ្ឌិតចិត្តវិទ្យាប្រឹក្សាផ្លូវចិត្ត counseling psychology អញ្ចឹងគាត់អាចជាអ្នកចិត្តសាស្ត្រក៏អាចជាអ្នកប្រឹក្សាផ្លូវចិត្តតែសម្រាប់អ្នកខ្លះទៀតគេនឹងបែងចែកដាច់ពីគ្នាគឺគាត់ជាគេហៅអនុបណ្ឌិតផ្នែកប្រឹក្សាផ្លូវចិត្តតែម្ដងគឺ Master in Counseling ដោយអត់មានបែងចែកថា psychology វាមានលក្ខណៈច្រឡំគ្នាក៏ប៉ុន្តែសម្រាប់នៅក្នុងស្រុកខ្មែរគឺយើងដាក់ពីរនឹងចូលគ្នាសម្រាប់អនុបណ្ឌិតគឺអនុបណ្ឌិតអឺប្រឹក្សាផ្លូវចិត្តនិងព្យាបាលផ្លូវចិត្តMaster in Clinical and Counseling Psychology អញ្ចឹងយើងរួមបញ្ចូលគ្នាក៏ប៉ុន្តែនៅប្រទេសផ្សេងនៅហ្វីលីពីនគេបែងចែកពីរផ្សេងគ្នាអ្នកដែលប្រឹក្សាផ្លូវចិត្ត counseling ផ្សេងហើយនឹងអ្នក psychology អ្នកចិត្តសាស្ត្រឬក៏អ្នកចិត្តវិទ្យាហ្នឹងផ្សេងតែនិយាយឲ្យខ្លីជំនាញពីរហ្នឹងហាក់ដូចជាច្រឡំគ្នាដោយសារតែគាត់សុទ្ធតែជាអ្នកមិនមែនជាគ្រូពេទ្យទាំងពីរនាក់មិនផ្ដល់ថ្នាំហើយកម្រិតរបស់គាត់អនុបណ្ឌិតបានន័យថាត្រឹម master ហើយគាត់រៀនអំពីរបៀបក្នុងការព្យាបាលផ្លូវចិត្តអញ្ចឹងគាត់ប្រើការព្យាបាលបែបចិត្តសាស្ត្រក្នុងការព្យាបាលផ្លូវចិត្តដូចគ្នាអាស្រ័យទៅលើកម្មវិធីដែលគាត់រៀនកម្មវិធីដែលគាត់រៀនហ្នឹងតើគាត់ផ្ដោតធ្ងន់ទៅលើអីពេលខ្លះអ្នកដែលគាត់មានជំនាញប្រឹក្សាផ្លូវចិត្តភាគច្រើនផ្ដោតទៅលើសាលាបានន័យថាគាត់មានផ្ដល់ការជួយទៅដល់សិស្សក្នុងការស្វែងរកភាពខ្លាំងរបស់ខ្លួនក្នុងការសិក្សាក្នុងការរកជំនាញដែលយើងនិយាយថាប្រឹក្សាទៅលើអាជីពណាcareer counseling ឬក៏អីជាដើមអញ្ចឹងវាអាស្រ័យទៅលើកម្មវិធីដែលគាត់រៀនហើយតើគាត់អាចជួយក្នុងកម្រិតណាគ្រាន់តែបើដោយសិនជានៅស្រុកក្រៅគេមើលឃើញថាអ្នកចិត្តវិទ្យាព្យាបាលផ្លូវចិត្ត clinical psychologist មានលក្ខណៈព្យាបាលជំងឺផ្លូវចិត្តរៀងធ្ងន់ជាងអ្នកដែលគាត់ត្រឹមតែជា counselor ដែលយើងហៅថាអ្នកប្រឹក្សាផ្លូវចិត្តនឹងឯងទី4សំដៅទៅលើ psychotherapist យើងប្រើពាក្យថាអ្នកព្យាបាលផ្លូវចិត្តតាមបែបចិត្តសាស្ត្រ
ស្ដាប់ទៅវាហាក់ដូចមានលក្ខណៈច្រឡំតែបើសិនជាភាសាអង់គ្លេសគឺគេចែកដាច់មែនទែនសម្រាប់psychotherapist អ្នកព្យាបាលតាមបែបចិត្តសាស្ត្រគឺពេលខ្លះអាចមិនមែនជាអ្នកចិត្តវិទ្យាហើយក៏អាចមិនមែនជាអ្នកប្រឹក្សាផ្លូវចិត្តបានន័យថាគាត់អត់មានរៀនរៀនយកបញ្ញាបត្រចិត្តវិទ្យាអីទេឬក៏អនុបណ្ឌិតចិត្តវិទ្យាអីទេគឺគាត់រៀនជំនាញក្នុងការព្យាបាលយកតែម្ដងគឺកម្រិតអនុបណ្ឌិតឧទាហរណ៍ដូចជាអនុបណ្ឌិតព្យាបាលផ្លូវចិត្តតាមបែបសិល្បៈដែលភាសាអង់គ្លេសថា art therapist គឺគាត់អាចនឹងរៀនមុខវិជ្ជាខ្លះទាក់ទងចិត្តវិទ្យាក៏ប៉ុន្តែឯកទេសរបស់គាត់គឺអ្នកព្យាបាលតាមបែបចិត្តសាស្ត្រគាត់ប្រើសិល្បៈក្នុងការព្យាបាលឬក៏អាចជាអ្នកmusic therapist អ្នកដែលគាត់ជំនាញក្នុងការផ្ដោតទៅលើតន្ត្រីក្នុងការព្យាបាលគេមានសញ្ញាបត្រជាអនុបណ្ឌិតឬក៏គ្រាន់តែជាវគ្គបណ្ដុះបណ្ដាលជំនាញតែមានវិញ្ញាបនបត្រត្រឹមត្រូវមាន license អីត្រឹមត្រូវក្នុងការព្យាបាលផ្លូវចិត្តគឺមានលក្ខណៈស្មុគស្មាញហើយមានជំនាញផ្សេងៗគ្នាអ្នកខ្លះអាចប្រើសិល្បៈអ្នកខ្លះអាចប្រើការគិតនិងអាកប្បកិរិយាអ្នកខ្លះផ្ដោតទៅលើអាកប្បកិរិយាក្នុងការព្យាបាលអ្នកខ្លះទៀតអាចផ្ដោតទៅលើចលនាភ្នែកដែលយើងអាចប្រើពាក្យថា EMDR therapy អឺអញ្ចឹងបានន័យថាគ្រូពេទ្យជំនាញផ្លូវចិត្តឬក៏អ្នកចិត្តសាស្ត្រព្យាបាលផ្លូវចិត្តឬក៏អ្នកប្រឹក្សាផ្លូវចិត្តពេលខ្លះគាត់ត្រូវរៀនជំនាញបន្ថែមទាំងអស់នេះទៀតដើម្បីឲ្យគាត់អាចមានសមត្ថភាពក្នុងការព្យាបាលបុគ្គលម្នាក់បានអញ្ចឹងពេលខ្លះអ្នកដែលគាត់ជាវិជ្ជាបណ្ឌិតផ្លូវចិត្តក៏គាត់អាចប្រាប់ក៏គាត់អាចថាគាត់ជា psychotherapist ដែរបើសិនជាគាត់ទទួលការបណ្ដុះបណ្ដាលទៅលើជំនាញជាក់លាក់ណាមួយក្នុងការព្យាបាលអញ្ចឹងដូចគ្នាអ្នកជាវិទ្យាឬក៏អ្នកប្រឹក្សាផ្លូវចិត្តហើយក្នុងការព្យាបាលផ្លូវចិត្តវាអាស្រ័យទៅលើបុគ្គលបើសិនជាបុគ្គលរៀនមានជំនាញច្រើនអញ្ចឹងគាត់នឹងមានលក្ខណៈដូចថាមានឧបករណ៍ច្រើនក្នុងការព្យាបាលគ្រាន់តែអ្វីដែលចែកដាច់គ្នារវាងគ្រូពេទ្យភាគច្រើនគាត់ផ្ដោតទៅលើថ្នាំច្រើនតែបើសិនជាអ្នកចិត្តសាស្ត្រអ្នកប្រឹក្សាផ្លូវចិត្តឬក៏អ្នកព្យាបាលផ្លូវចិត្តតាមបែបចិត្តសាស្ត្រគឺគាត់អត់ប្រើប្រាស់ថ្នាំទេអាហ្នឹងគឺជាចំណុចខុសគ្នាដាច់ហើយនៅពេលដែលអ្នករកជំនួយផ្លូវចិត្តព្យាយាមស្វែងយល់អំពីបទពិសោធន៍របស់អ្នកជំនាញផ្លូវចិត្តរបស់អ្នកស្វែងយល់អំពីកម្រិតវប្បធម៌របស់គាត់និងជំនាញដែលគាត់មានព្រោះអីម្នាក់អាចមានជំនាញផ្សេងគ្នារបៀបក្នុងការព្យាបាលមានលក្ខណៈខុសៗគ្នាផងដែរហើយសូម្បីតែអ្នកជំនាញចិត្តសាស្ត្រព្យាបាលផ្លូវចិត្តរៀនជំនាញដូចគ្នាកម្រិតវប្បធម៌ដូចគ្នាតែរបៀបក្នុងការព្យាបាលក៏មានលក្ខណៈខុសៗគ្នាអាស្រ័យទៅលើបុគ្គលអាស្រ័យទៅលើវគ្គបណ្ដុះបណ្ដាលដែលពួកគាត់ទទួលបានផងដែរសូមអរគុណ